ទៅពេទ្យលៀបអមគ្នាទៅដើរលេងយើងthank you.
Ghê. Để mày hãy nha. Sao chơi mày.
បងបួននេះនឹងឆ្លោតតែគ្នាមានពួតនេះឆ្លោតតែឆ្លោតតែពួតនោះដាក់លើបួនដងមើលតែលើបានរួមលើជើងដល់ពេលស្មាជីយើងខ្លាចវាវាទៀតអុយបងអត់ស្បាបាត់មានការខ្លាចស្បាយខ្លាចទៅខ្លាចទៅអីបាទឯងដើរទៅខាងខាងនេះនេះមកជួយយ៉ាងនេះមកជួយយ៉ាងណាណា